បាទបងប្អូនអញ្ចឹងឥឡូវនេះយើងមកធ្វើការបូមទឹកចេញពីឃ្លាំងហើយបងប្អូនដឹងស្រាប់ហើយបងប្អូនដែលរស់នៅក្នុងទីក្រុងឲ្យតែមានភ្លៀងគឺច្បាស់ណាស់គឺនឹងមានទឹកលិចចូលមកកាន់ផ្ទះឬក៏ឃ្លាំងបងប្អូនហើយធ្វើឲ្យទំនិញផនបងប្អូនឬក៏ផ្ទះបងប្អូនខូចខាតច្រើនចឹងឥឡូវខ្ញុំសូមណែនាំជាមួយនឹងម៉ូទ័រកម្លាំងម៉ាសេះមុខ75នេះគឺអាចជួយបងប្អូនបានហើយមួយម៉ោងវាបូមទឹកបានរហូតដល់ពី45ម៉ែត្រគីបទៅដល់50ម៉ែត្រគីបផងដែរហើយកម្លាំងវាគឺមួយសេះមុខចេញចូល75ហើយម៉ូទ័រនេះយើងប្រើជាមួយភ្លើងរដ្ឋក៏បានប្រើជាមួយ solar ក៏បានសម្រាប់ solar យើងមានតែ solar 2សន្លឹកតែប៉ុណ្ណោះចាប់ផ្ទាល់បានហើយកម្លាំងគឺបូមខ្លាំងមែនទែនហើយបងប្អូនអាចជួយសង្គ្រោះឃ្លាំងបងប្អូនឬក៏ផ្ទះបងប្អូនក្នុងការជន់លិចទឹកចឹងបងប្អូនចាប់អារម្មណ៍បងប្អូនអាចសាកសួរព័ត៌មានបន្ថែមឬក៏តម្លៃជាមួយនឹងក្រុមការងារយើងបានសូមអរគុណ។